ខ្ញុំសួស្តីបងប្អូនដែលបានជួបមកទស្សនានៅក្នុងវីដេអូរបស់យើងខ្ញុំថ្ងៃនេះជាថ្ងៃអាទិត្យខែមេសាទី 30ឆ្នាំ 2023 ចា៎គឺខ្ញុំមានកាដូបន្តិចបន្តួចជូនទៅដល់បងប្អូនស្រីស្រីដែលបានអញ្ជើញមករួមនៅអឺអូផតទីក្រុងស្តុកតុនថ្ងៃនេះព្រោះអីជាថ្ងៃបង្ហើយ flower headband គឺកម្រងពាក់នៅលើសក់ដ៏ស្រស់ស្អាតនេះពីមានភ្លើងផងដែរដូច្នេះហើយខ្ញុំបង្ហាញបងប្អូនមួយគឺមាននេះចុចចេះទៅភ្លើងវាចេញមកភ្លឹបភ្លែតចង់ឲ្យ slow ចង់ឲ្យយឺតយឺតចង់ឲ្យនៅស្ងៀមក៏បានឬក៏បិទ បងប្អូនចង់ប្រើឲ្យយូរដូចថា battery នឹងទុកបានយូរកុំឲ្យសូវប្រើពេកតើយប់យប់យប់ប្រើបន្តិចបន្តួចពេល special occasion អញ្ចឹងណាចាស់ដូច្នេះហើយរបស់នេះតិចណាមានតែ 20% ចុះដូច្នេះហើយ first come first serve ចាតដល់នឹងខ្ញុំនឹងរៀបចំខ្ញុំមិនប្រាប់ម៉ោងប៉ុន្មានទេខ្ញុំនឹងជូនបងប្អូនខ្ញុំប្រាប់ប្រហែលជាយោមដល់មួយដល់មួយទៅជូនអ្នកដែលខ្ញុំមើលទៅដូចថារំស្អាតបើថាអៀនពេកហ្នឹងមិនដឹងដែរចារំស្អាតខ្ញុំនឹងជូនមួយចាអូខេសង្ឃឹមថាមានមនុស្សកកកដូចពីម្សិលទៅចុះថ្ងៃនេះម្សិលមិញមនុស្សច្រើនគួរសមដែរបងប្អូនសប្បាយណាស់ហើយវងភ្លេងយើងក៏លេងពីរោះ រំដំផងដែរចាអរគុណដល់បងបងអ្នកវងភ្លេងទាំងអស់និងបងស្រីអ្នកចម្រៀងទាំងអស់និងបងប្រុសផងដែរចាអូខេជួបអ្នកទាំងអស់គ្នាម្ដងទៀតនៅថ្ងៃនេះក្នុងរយៈពេល5ជាពីម៉ោងទៀតចាហើយយ៉ាងទៀតសូមអរគុណទៅដល់ new subscriber ដែលចុចនៅវីដេអូរបស់យើងខ្ញុំចាមានអ្វី ជូនទេមានតែម្រាមដៃដប់សូមអរគុណអ្នកទាំងអស់គ្នាយ៉ាងច្រើនអូខេសូមចាំឲ្យត្រឹមនឹងសិនចុះចាសូមជម្រាបលាជួបអ្នកបន្តិចទៀតចា